បងប្អូនចង់ស្បែកស្អាតចង់ស្បែកនៅក្មេងអត់បានចាំអត់ចាំបាច់ទៅប្រើ collagen supplement ទេបងប្អូនកុំញ៉ាំផ្អែមកុំញ៉ាំប្រៃបើបងប្អូនធ្វើបានណាក្មេងបងប្អូនហើយកុំសូវញ៉ាំម្សៅច្រើនញ៉ាំបន្លែញ៉ាំផ្លែឈើហាត់ប្រាណផឹកទឹកក៏ច្រើនច្រើនសម្រាប់ឲ្យគ្រប់គ្រាន់ក្រោកព្រលឹមឡើងពេលយើងលាងមុខរួចរាល់ហើយយើងទៅកក់មកស្អំមុខបងប្អូនខ្ញុំធ្វើរាល់ថ្ងៃបងប្អូនស្អំមុខហ៎បងប្អូនណាវាជួយឲ្យស្បែកយើង fresh ហើយយ៉ាងទៀតអ្វីដែលសំខាន់កុំសូវញ៉ាំប្រៃបងប្អូនញ៉ាំប្រៃដូចជាស្អីដូចជាអំបិលម្ទេសកាពិសឹមតាំបុកល្ហុងអីអានេះប្រៃហ៎បងប្អូនណាជៀសវាងបានក៏ល្អតែពិតខ្ញុំក៏ញ៉ាំណាបងប្អូនអ្វីដែលខ្ញុំនិយាយខ្ញុំញ៉ាំក៏ប៉ុន្តែខ្ញុំញ៉ាំទឹកច្រើនច្រើនបងប្អូនដើម្បីដើម្បីទៅលាងចម្រោះវាចេញមិនមែនថាមិនឲ្យញ៉ាំសោះគឺញ៉ាំតិចបងប្អូនអាហារគ្រប់យ៉ាងវាមាន collagen ស្រាប់ហើយបងប្អូនសាច់ក៏មាន collagen បន្លែផ្លែឈើក៏មាន collagen ហើយវាជា collagen ធម្មជាតិបងប្អូនបើសិនជាបងប្អូនញ៉ាំផ្អែមតិចប្រៃតិចអាហារតិចយើងក្មេងខ្លួនឯងបងប្អូនអត់ចាំបាច់ប្រើ supplement supplement ពួកហ្នឹងក៏ដូចទឹកអប់ចាំពាក្យនេះណាបងប្អូនណាកុំព្យាយាមបាញ់ទឹកអប់បើសិនជាខ្លួនឯងដេកនៅលើកំណោសម្រាមណាបងប្អូនអ្នកណាកើតមុនក៏ដូចគ្នាកុំញ៉ាំផ្អែមអ្នកណាកើតមុនច្រើនណាគាត់គ្រាន់តែឈប់ញ៉ាំផ្អែមមួយខែដឹងផលបន្ទាប់មកសាប៊ូលាងហ៎បងប្អូនកុំប្រើសាប៊ូដុំដាច់ខាតប្រើតែ foam ដែលលក្ខណៈសម្រាប់អ្នកកើតមុនណាបងប្អូនប្រើតែប៉ុណ្្នឹងហើយលាបសំណើមធម្មតាជៀសវាងកុំប្រើការពារកម្ដៅថ្ងៃមួយរយៈអានេះជួយបានណាបងប្អូនណាងាយងាយបងប្អូនជំងឺគ្រប់យ៉ាងវាកែបានដោយការយល់ដឹងហ៎បងប្អូនកុំទៅទិញផលិតផលដែលឃើញផលលឿនអ្នកណាកើតស្នាមជាំក៏ដោយអ្នកណាកើតមុនក៏ដោយកុំទៅប្រើផលិតផលឃើញផលលឿនលឿនណាបងប្អូនណាកាចទេបងប្អូនវាមាន steroid វាមានប្រអត់វាធ្វើឲ្យយើងពេលយើងប្រើពុបឃើញផលលឿនបងប្អូនតែពេលបងប្អូនឈប់ប្រើឬប្រើយូរយូរទៅស្បែកយើងចាប់ផ្ដើមឡើងជ្រុះជួញលឿងស្បែកស្ដើងហើយសំខាន់នេះវាមានអាស្នាមជាំហ៎បងប្អូនជាំលក្ខណៈក្រាស់ក្រាស់ហ៎បងប្អូនណាអ្វីដែលធម្មជាតិគង់វង្សបានយូរបងប្អូនហើយសំខាន់ណាអត់ចាំបាច់ធ្វើខ្លួនកុំយកខ្លួនឯងទៅធៀបនឹងតារាបងប្អូនតារាគឺតារាគេរកស៊ីនឹងមុខមាត់យើងដូច្នេះហើយនេះមនុស្សយើងមិនថាស្បែកសម្បុរពណ៌ណាក៏ស្អាតណាបងប្អូនណាសំខាន់យើងត្រូវតែមាន self esteem ហ៎បងប្អូនគឺជឿជាក់ឲ្យដឹងគុណតម្លៃខ្លួនឯងកុំយកខ្លួនឯងទៅប្រៀបធៀបអ្នកដទៃព្រោះយើងប្រៀបធៀបអ្នកដទៃពឹបយើងកាត់ຕົកភ្លាមយើងចង់ចេះចង់ចោះទៅកិលេសវាកើតឡើងកើតឡើងកើតឡើងសំខាន់ពេញចិត្តនៅអ្វីដែលខ្លួនឯងមានបងប្អូនដូចមុខខ្ញុំអត់ដែលប្រើរបស់ថ្លៃណាបងប្អូនណាមុខខ្ញុំនេះមុខថោកហ្មងណាបងប្អូនមុខថោកព្រោះអីប្រើអឺ cream lotion កញ្ចប់ហ៎បងប្អូនខ្ញុំប្រើ cream នេះប្រើកញ្ចប់ហ៎បងប្អូនណាកាន់ដែតការពីកម្ដៅថ្ងៃនេះក៏តែកាន់ដែតនេះខ្ញុំប្រើល្អបន្តិចបងប្អូនព្រោះថាវាសំខាន់ណាហើយម្យ៉ាងទៀតខ្ញុំអាយុច្រើនហើយការពីកម្ដៅថ្ងៃទៅប្រើល្អបន្តិចណាបងប្អូនតែគាត់ថាមុខខ្ញុំនេះប្រើតែរបស់ថោកថោកនេះគឺសម្រាប់អ្នកដតីវ័យដូចគ្នាគឺចាត់ទុកថារបស់ថោកហ៎បងប្អូនណាការពីកម្ដៅថ្ងៃខ្ញុំក៏ចាត់ទុកថាថោកជាអ្នកដតីប្រើអ្នកខ្លះប្រើសុទ្ធតែ1000បាតឡើងលើបងប្អូនខ្ញុំប្រើលក្ខណៈរយណាបងប្អូនតែសំខាន់នេះបើសិនជាយើងមិនធ្វើអីខ្លាំងស្បែកយើងក៏មិនចាស់លឿនណាបងប្អូនយើងធ្វើខ្លាំងស្បែកយើងក៏ចាស់លឿនចាំពាក្យដែលខ្ញុំនិយាយបងប្អូនសុខភាពយើងក៏ដូចស្បែកជើងបងប្អូនអាណាដែលប្រើច្រើនអាហ្នឹងឲ្យសឹក